បាទសួស្តីបងប្អូនទាំងអស់គ្នាតោះចុះថ្ងៃនេះវិលមកជួបជាមួយនឹងលោកគ្រូសាជាថ្មីនៅក្នុងមេរៀនទី6ដែលយើងនឹងរៀនអំពីសារៈសំខាន់ក្នុងការធ្វើជំរឿនបាទណាយើងនឹងរៀនអំពីសារៈសំខាន់ក្នុងការធ្វើជំរឿនអញ្ចឹងបងប្អូនប្រហែលជាដឹងហើយថានៅក្នុងប្រទេសយើងណាប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃយើងទើបតែឆ្លងផុតពីការធ្វើជំរឿនកាលពីឆ្នាំ2019នេះពេលកន្លងមកថ្មីថ្មីនេះដែរទេណាបាទបងប្អូនប្រហែលជាធ្លាប់ឮហើយមែនទេព័ត៌មានមួយចំនួនដែលទាក់ទងទៅនឹងការធ្វើជំរឿនបាទអញ្ចឹងមុននឹងចូលទៅក្នុងខ្លឹមសារនៃការធ្វើជំរឿនរបស់យើងលោកគ្រូក៏សូមចូលទៅកែណាកិច្ចការផ្ទះដែលបានដាក់ជូនបងប្អូនកាលពីមេរៀនមុនណាចឹងកិច្ចការផ្ទះលោកគ្រូបានសួរបងប្អូនថាដើម្បីលុបបំបាត់បញ្ហាទំនាស់ដីធ្លីសូមជួយចុច Subscribe លើគោលនយោបាយ Channel ភូមិមូនីកាដើម្បីលុបបំបាត់បញ្ហាទំនាស់ដីធ្លីតារាជរដ្ឋាភិបាលមានគោលនយោបាយយ៉ាងដូចម្តេចបាទចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាប្រកបជាបានធ្វើណាកិច្ចការមួយនេះយ៉ាងល្អប្រសើររួចហើយតោះអញ្ចឹងបងប្អូនចាប់ផ្ដើមយកចម្លើយរបស់បងប្អូនមកផ្ទៀងផ្ទាត់ជាមួយនឹងចម្លើយដែលលោកគ្រូនឹងផ្ដល់ជូនបងប្អូននៅពេលនេះបាទដើម្បីលុបបំបាត់នៅបញ្ហាដីធ្លីរាជរដ្ឋាភិបាលមានគោលនយោបាយដូចជាទី1គឺដោះស្រាយបញ្ហាដីធ្លីដែលពលរដ្ឋមានទំនាស់ជាមួយក្រុមហ៊ុនបាទអញ្ចឹងដូចដែលបងប្អូនបានឃើញហើយណាតាមបណ្ដាញសង្គមតាមរយៈប៉ុស្តិ៍ទូរទស្សន៍ឬក៏កាសែតទស្សនាវដ្ដីផ្សេងផ្សេងបាទបងប្អូនឃើញហើយតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចនាយករដ្ឋមន្ត្រីលោកបានបញ្ជាឲ្យដោះស្រាយរាល់បញ្ហាទំនាស់ទាំងឡាយណាដែលមានណារវាងក្រុមហ៊ុនជាមួយនឹងប្រជាពលរដ្ឋណាបាទអញ្ចឹងត្រូវដោះស្រាយជូនប្រជាពលរដ្ឋឲ្យគាត់ទទួលបាននៅកម្មសិទ្ធិរបស់គាត់ស្របច្បាប់ឡើងវិញទី2រាជរដ្ឋាភិបាលបានបន្តអនុវត្តគោលនយោបាយចាស់សកម្មភាពថ្មីក្នុងការចុះវាស់វែងនិងចែកបានកម្មសិទ្ធិដល់ប្រជាពលរដ្ឋណាបាទអញ្ចឹងរាជរដ្ឋាភិបាលបានបន្តគោលនយោបាយចាស់សកម្មភាពថ្មីបាទបានន័យថាគោលនយោបាយនឹងតាំងពីយូរមកហើយណាបាទស្របតាមយុទ្ធសាស្ត្រចតកោនរបស់រាជរដ្ឋាភិបាលនឹងប៉ុន្តែសកម្មភាពនឹងនៅតែកើតមានរហូតមកដល់ពេលបច្ចុប្បន្ននេះទេបាទដែលមានក្រុមការងារចុះទៅដោះស្រាយទំនាស់ដីធ្លីហើយចុះវាស់វែងនឹងចេញបានកម្មសិទ្ធិឲ្យប្រជាពលរដ្ឋណាឲ្យគាត់មានសិទ្ធិស្របច្បាប់ក្នុងការគ្រប់គ្រងដីធ្លីរបស់ពួកគាត់ទៀតផងបាទទី3រាជរដ្ឋាភិបាលបានរៀបចំតាក់តែងច្បាប់ណារាជរដ្ឋាភិបាលបានរៀបចំតាក់តែងច្បាប់និងលិខិតបទដ្ឋានគតិយុត្តនានាដើម្បីគ្រប់គ្រងដីធ្លីបាទចាំថារៀបចំចងក្រងជាប្រព័ន្ធច្បាប់មួយឲ្យបានតឹងតែងឲ្យបានសុក្រិតត្រឹមត្រូវដើម្បីរៀបចំគ្រប់គ្រងដីធ្លីបែងចែកឲ្យច្បាស់លាស់តំបន់ណាដែលជាតំបន់ធម្មជាតិដែលត្រូវអភិរក្សតំបន់ណាដែលជាតំបន់ដែលដែនដីរបស់ក្រុមហ៊ុនដែលយើងបានធ្វើការជួលទៅឲ្យក្រុមហ៊ុនហើយតំបន់ណាដែលជាកម្មសិទ្ធិរបស់ប្រជាពលរដ្ឋអញ្ចឹងយើងត្រូវចែកឲ្យបានច្បាស់បាទទី4បង្កើតគណៈកម្មាធិការចម្រោះជាច្រើនដើម្បីដោះស្រាយបញ្ហាដីធ្លីបាទណាបង្កើតគណៈកម្មាធិការចម្រោះជាច្រើនដើម្បីដោះស្រាយបញ្ហាដីធ្លីនេះផងដែរបាទអញ្ចឹងកន្លែងណាដែលមានទំនាស់ដីធ្លីអញ្ញាធរគណៈកម្មាធិការត្រូវតែចុះទៅដល់ដើម្បីដោះស្រាយនិងសម្របសម្រួលជូនប្រជាពលរដ្ឋបាទអញ្ចឹងទាំង4ចំណុចនេះគឺជាគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការលុបបំបាត់រាល់បញ្ហាដីធ្លីដែលកើតមាននៅក្នុងសហគមន៍ឬក៏នៅក្នុងសង្គមជាតិទាំងមូលបាទអញ្ចឹងបន្តមកទៀតយើងនឹងចូលទៅក្នុងខ្លឹមសារមេរៀនរបស់យើងណាដែលយើងនិយាយអំពីសារៈសំខាន់ក្នុងការធ្វើជំរឿនណាយើងចង់ដឹងថាតើជំរឿននឹងគឺជាអ្វីហើយជំរឿនគេចង់ដឹងព័ត៌មានអ្វីខ្លះពីប្រជាពលរដ្ឋហេតុអីបានជារដ្ឋាភិបាលចាំបាច់ត្រូវតែធ្វើជំរឿនដោយខានមិនបានឃើញទេបាទបាទអញ្ចឹងមុននឹងចូលទៅក្នុងខ្លឹមសារយើងត្រូវយល់អំពីពាក្យថាជំរឿនសិនណាតើជំរឿនគឺជាអ្វីណាតើជំរឿននឹងគឺជាអ្វី
ជំរឿនគឺជាការរាប់បាទជំរឿនគឺជាការរាប់ចំនួនប្រជាជនទាំងប្រុសទាំងស្រីនិងកុមារទាំងអស់នៅក្នុងប្រទេសតាមពេលវេលាដែលបានកំណត់ជាក់លាក់មួយបាទអញ្ចឹងជំរឿនគឺជាការរាប់ចំនួនប្រជាជនទាំងអស់គេអត់មានបែងចែកទេណាអត់មានបែងចែកក្មេងចាស់ប្រុសស្រីជនបរទេសឬក៏យ៉ាងណាទេគឺគេរាប់ទាំងអស់ណាជនបរទេសក៏ដោយឲ្យតែមកស្នាក់នៅក្នុងប្រទេសកម្ពុជាមករស់ស៊ីនៅក្នុងប្រទេសកម្ពុជាមកវិនិយោគអីហ្នឹងគឺយើងបានរាប់ទាំងអស់យើងធ្វើជំរឿនរាប់ទាំងអស់លើកលែងតែមន្ត្រីស្ថានទូតហើយនឹងគ្រួសាររបស់មន្ត្រីស្ថានទូតទេយើងអត់រាប់អីប៉ុន្តែក្រៅប្រទេសយើងរាប់ទាំងអស់បាទណាជំរឿនទូទៅប្រជាជននៅក្នុងឆ្នាំ1999គឺយើងបានធ្វើនៅក្នុងចន្លោះថ្ងៃទី3រហូតដល់ថ្ងៃទី13ខែមីនានិយាយទៅរយៈពេលនៃការធ្វើជំរឿនគឺយើងប្រើរយៈពេល12ថ្ងៃណា12ថ្ងៃពេញតើក្រសួងស្ថាប័នណាដែលមានតួនាទីក្នុងការរៀបចំកិច្ចការធ្វើជំរឿននេះតើក្រសួងស្ថាប័នណាដែលមានតួនាទីក្នុងការរៀបចំធ្វើជំរឿននេះហើយជំរឿនមានរយៈពេលប៉ុន្មានឆ្នាំដងបាទជំរឿនបើយើងនិយាយទៅជំរឿនមាន3ប្រភេទណាបាទពាក្យថាជំរឿនមាន3ប្រភេទដែលបានរៀបចំធ្វើឡើងដោយវិទ្យាស្ថានជាតិស្ថិតិនៃក្រសួងផែនការណាចឹងក្រសួងនឹងគឺធ្វើឡើងដោយវិទ្យាស្ថានស្ថិតិណានៃក្រសួងផែនការបាទដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងមហាផ្ទៃបាទដែលជំរឿននេះគេធ្វើឡើងក្នុងរយៈពេល10ឆ្នាំម្ដងណាចឹង10ឆ្នាំយើងធ្វើម្ដង10ឆ្នាំយើងធ្វើម្ដងបាទហើយក្រសួងផែនការដែលមានវិទ្យាស្ថានជាតិស្ថិតិរៀបចំកិច្ចការធ្វើជំរឿននឹងបានសហការជាមួយនឹងស្ថាប័នពាក់ព័ន្ធជាច្រើនទៀតណារៀបចំតកតងទៅនឹងស្ថាប័នពាក់ព័ន្ធជាច្រើនទៀតអញ្ចឹងជំរឿននេះមាន3ប្រភេទនឹងសួរថាជំរឿនមាន3ប្រភេទនឹងអីខ្លះទី1គឺជាជំរឿនប្រជាជនណាអញ្ចឹងទី1ជំរឿនប្រជាជនដែលគេកត់ត្រាអំពីប្រជាជនទូទាំងប្រទេសបាទទី2គឺជំរឿនកសិកម្មដែលគេកត់ត្រាអំពីទិន្នន័យស្ថិតិកសិកម្មនិងទី3ជំរឿនសេដ្ឋកិច្ចដែលកត់ត្រាអំពីការបង្កើតមុខរបរហើយនិងសហគ្រាសណាអញ្ចឹងជំរឿនគេចែកចែងជា3ប្រភេទហ្នឹងណាមាន3ប្រភេទហ្នឹងប្រទេសកម្ពុជាយើងធ្លាប់បានធ្វើជំរឿនប៉ុន្មានដងមកហើយណាបាទនៅក្នុងប្រទេសកម្ពុជាយើងធ្លាប់បានធ្វើជំរឿនហ្នឹងប៉ុន្មានដងមកហើយបាទបងប្អូនណាធ្លាប់ដឹងបាទប្រទេសកម្ពុជាយើងគឺយើងធ្លាប់បានធ្វើជំរឿន5លើកមកហើយណាបើយើងរាប់មកតាំងពីសម័យអាណានិគមនិយមបារាំងមកគឺយើងបានធ្វើចំនួន5លើករួចមកហើយប៉ុន្តែជំរឿនទាំង5លើកនេះគឺមិនដូចគ្នាទាំងអស់នោះទេណាបាទយើងធ្លាប់ធ្វើជំរឿន5លើកក៏ពិតមែនក៏ប៉ុន្តែជំរឿនទាំង5លើកនេះគឺមិនដូចគ្នានោះទេបាទហេតុអីបានខ្ញុំថាអត់ដូចគ្នាណាហេតុអីបើខ្ញុំថាដូចគ្នាគឺដោយសារតែនៅក្នុងឆ្នាំទីបាទដោយសារជំរឿនលើកទី1នៅក្នុងឆ្នាំ1921នៅក្នុងសម័យអាណានិគមនិយមបារាំងនោះគឺជាជំរឿនដែលគេធ្វើឡើងដើម្បីស្រង់យកក្រុមមនុស្សដែលមានអាយុចាប់ពី20ទៅ60ឆ្នាំគោលបំណងរបស់គេគឺដើម្បីប្រមូលពន្ធដារតែប៉ុណ្ណោះឃើញទេបាទអញ្ចឹងបានន័យថាជាជំរឿនដែលតាក់ទងទៅនឹងការប្រមូលពន្ធដារបាទប៉ុន្តែក្រំខ្ញុំលើកមកបង្ហាញបងប្អូនថានេះគឺជាជំរឿនលើកទី1ដែលយើងបានធ្វើបាទប៉ុន្តែវាមិនមែនជាជំរឿនផ្លូវការដែលយើងរាប់ចំនួនប្រជាជនទាំងអស់នោះទេគឺយើងធ្វើដើម្បីរាប់ក្រុមអាយុចន្លោះពី20ទៅ60ឆ្នាំដើម្បីប្រមូលពន្ធដារតែប៉ុណ្ណោះជំរឿនលើកទី2ណានៅក្នុងឆ្នាំ1962បើយើងនិយាយទៅគឺក្រោយពីយើងឯករាជ្យទទួលបានឯករាជ្យពីអាណានិគមនិយមបារាំងយើងចាត់ទុកថាជាជំរឿនលើកទី1ណាបាទបន្ទាប់ពីឯករាជ្យគឺជំរឿននេះយើងធ្វើឡើងនៅទូទាំងប្រទេសតែម្ដងណាស្របតាមព្រះរាជក្រឹត្យ
បាទដែលកំណត់យ៉ាងច្បាស់ថាជំរឿនគឺជាការប្រមូលទិន្នន័យនិងព័ត៌មានទាំងអស់ដែលមិនអនុវត្តឬក៏មិនអនុញ្ញាតឲ្យយកទៅបម្រើការប្រើប្រាស់សម្រាប់សកម្មភាពគៀបសង្កត់ទៅលើប្រជាពលរដ្ឋដោយជាការប្រមូលពន្ធដារនៅក្នុងសម័យអាណានិគមនិយមបារាំងទេឃើញទេបាទអញ្ចឹងបានន័យថាវាយើងអាចកំណត់ថាជាជំរឿនលើកទី1ដែរដោយសារអីនេះគឺជាជំរឿនផ្លូវការដែលចេញដោយព្រះមហាក្សត្រណាចេញដោយព្រះរាជក្រឹត្យតែម្ដងដែលគោលបំណងគឺយើងស្រង់ស្ថិតិប្រមូលទិន្នន័យណាដោយមិនយកទៅគៀបសង្កត់ប្រមូលពន្ធដារពីប្រជាពលរដ្ឋទេនៅឆ្នាំ1998ចាប់ពីថ្ងៃ3ដល់ថ្ងៃទី12មីនាគឺយើងបានធ្វើជំរឿនលើកទី2បាទបន្ទាប់ពីឯករាជ្យបន្ទាប់ពីអាណានិគមនិយមបារាំងមកនៅក្នុងឆ្នាំនេះដែរយើងបានធ្វើជំរឿនទៅលើប្រជាពលរដ្ឋចំនួន11លាន400,000បាទ37,656នាក់បាទដែលជាជំរឿនស្ថិតនៅក្រោមការឧបត្ថម្ភរបស់អង្គការ UNFPA, UNDP និង UNESCO បាទណាអង្គការទាំង3នេះដែលជួយទំនុកបម្រុងគ្រប់គ្រងក្នុងការធ្វើជំរឿននេះនៅឆ្នាំ2008ឃើញទេបាទនេះយើងចាប់ដើមកំណត់យកជំរឿននេះនេះ10ឆ្នាំម្ដងបាទ98យើងថែម10ឆ្នាំមកឡើង2008ឃើញទេអញ្ចឹងនៅក្នុងឆ្នាំ2008នៅថ្ងៃទី3មីនារហូតមកដល់ទី12មីនាដូចគ្នានេះគឺយើងបានធ្វើជំរឿនទៅលើប្រជាពលរដ្ឋចំនួន13លាននាក់ណា13លាន395,682នាក់ដែលនៅក្រោមជំនួយរបស់អង្គការ2ណា UNFPA និងអង្គការចៃការបស់ប្រទេសជប៉ុនបាទអញ្ចឹងនៅក្នុងឆ្នាំ2008នេះណានៅក្នុងឆ្នាំ2008នេះយើងឃើញថាការធ្វើជំរឿនរបស់យើងគឺជួបនូវបញ្ហាជាច្រើនណាដូចគ្នានៅក្នុងឆ្នាំ2000នៅក្នុងឆ្នាំ1998ដែរអញ្ចឹងបញ្ហាដែលយើងជួបណាដែលមន្ត្រីជំរឿនជួបនោះគឺដូចជាបញ្ហាប្រជាពលរដ្ឋអត់នៅផ្ទះណាផ្ទះខ្លះបិទទ្វារចោលដែលជាហេតុធ្វើឲ្យមន្ត្រីជំរឿននឹងមិនអាចទទួលបានព័ត៌មានជាក់លាក់ឬក៏ប្រមូលទិន្នន័យនឹងបានត្រឹមត្រូវពីប្រជាពលរដ្ឋនោះទេទី2ប្រជាពលរដ្ឋគាត់ព្យាយាមលាក់ព័ត៌មានណាគាត់ព្យាយាមលាក់ព័ត៌មានពីព្រោះអីគាត់ធ្លាប់ឆ្លងកាត់របបបលាយពុយសាសន៍បាទធ្លាប់ឆ្លងកាត់របបអណានិគមនិយមបារាំងគិតរឿងប្រមូលពន្ធប្រមូលអីចឹងបាទសម្ភារៈអីនៅក្នុងផ្ទះមានអីដីស្រែដីកាយគាត់លាក់គាត់ជៀមលាក់លាក់ដើម្បីជាលេសមួយដើម្បីឲ្យគាត់រួចខ្លួនពីការប្រមូលពន្ធដែរណាដោយសោះគាត់អត់យល់ច្បាស់ពីវត្ថុបំណងនៃការធ្វើជំរឿននឹងបាទផលវិបាកទី3នោះគឺដោយសារការផ្លាស់ប្ដូរទីលំនៅអញ្ចឹងប្រជាពលរដ្ឋខ្លះគាត់ផ្លាស់ប្ដូរទីលំនៅគាត់អត់បានរៀបការទៅអាជ្ញាធរដែនដីទេណាគាត់ប្ដូរទីលំនៅពីកន្លែងមួយទៅកន្លែងមួយអញ្ចឹងធ្វើឲ្យមន្ត្រីណាធ្វើឲ្យមន្ត្រីដែលចុះអនុវត្តជំរឿននឹងគាត់កាត់ចំនួនប្រជាពលរដ្ឋដែលនៅក្នុងនឹងណាជាក់ស្ដែងតែដល់ពេលជាក់ស្ដែងមួយទៀតប្រជាពលរដ្ឋនឹងគាត់ផ្លាស់ប្ដូរទីលំនៅទៅខាងដែនដីផ្សេងមួយបាត់ទៅហើយណាបាទអញ្ចឹងធ្វើឲ្យព័ត៌មាននឹងវាត្រួតអាចត្រួតគ្នាដែរបាទទី4ពិបាកចូលទៅដល់តំបន់ដាច់ស្រយាលចឹងនៅក្នុងប្រទេសកម្ពុជាយើងនិយាយថានៅក្នុងឆ្នាំ98ឬក៏ឆ្នាំ2008នេះតំបន់ភូមិសាស្ត្រមួយចំនួនហ្នឹងគឺយើងពិបាកក្នុងការចូលទៅដល់មែនទែនណាពិសេសនៅក្នុងឆ្នាំ1998បាទដូចជានៅតាមបណ្ដាខេត្តជាប់ព្រំដែនណាពិសេសគឺយើងឃើញនៅខេត្តឧត្តរមានជ័យណាបាទនៅតាមតំបន់មួយចំនួនដូចជាស្រុកលងវែងបាទអញ្ចឹងស្រុកលងវែងហ្នឹងគឺយើងមិនអាចចុះទៅសម្ភាសន៍បានទេដោយសារតែអសន្តិសុខណាបងប្អូនប្រហែលដឹងថាគឺជាតំបន់កដៅណាតំបន់ខ្មែរក្រហមអញ្ចឹងយើងពិបាកក្នុងការចុះទៅប្រមូលទិន្នន័យហើយយើងឃើញនៅមានស្រុកមួយចំនួនទៀតផងដែរដូចជាស្រុកសំឡូតស្រុកវាលវែងឬក៏ភូមិអូបីជាន់ស្រុកអូជ្រៅអីជាដើមអញ្ចឹងតំបន់ហ្នឹងគឺជាតំបន់ដែលយើងពិបាកក្នុងការចូលទៅប្រមូលព័ត៌មានមែនទេណា
បាទពិបាកក្នុងការចូលទៅប្រមូលព័ត៌មានហើយបើយើងនិយាយពីការប្រមូលព័ត៌មានតាមរយៈប្រព័ន្ធអ៊ីនធឺណិតតាមសេវាទូរស័ព្ទក៏អត់មានដែរនៅក្នុងឆ្នាំនោះគឺតំបន់អស់ហ្នឹងគឺអត់ទាន់មានទេបាទរហូតមកដល់ការធ្វើជំរឿននៅក្នុងឆ្នាំ2019នេះបានយើងសម្រួលណាសម្រួលបានច្រើនដែលមន្ត្រីនៅមូលដ្ឋានហ្នឹងគាត់ចុះផ្ទាល់ហើយគាត់អាចតាក់ទងតាមលេខទូរស័ព្ទដើម្បីធ្វើការសម្ភាសផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋទៀតបាទនេះជំរឿនចុងក្រោយនៅឆ្នាំ2019ដែលយើងធ្វើនៅថ្ងៃទី3មីនាដល់ថ្ងៃទី12មីនាដូចគ្នាដែលតាមទួលលេខបណ្ដោះអាសន្នណាយោងតាមឯកសាររបស់វិទ្យាស្ថានជាតិស្ថិតិក្រសួងផែនការបាទបានន័យថាជាទួលលេខបណ្ដោះអាសន្នទេណាបាទយើងឃើញថាប្រជាពលរដ្ឋសរុបដែលយើងបានធ្វើជំរឿននឹងរហូតទៅដល់15លាននាក់ណា15លាន288,489នាក់ដែលក្នុងនោះមានស្រីចំនួន7លាន869,912នាក់ហើយនឹងបុរសណា7លាន418,577នាក់បាទដែលយើងចែកតាមតំបន់ទៀតណាមានទំនាបកណ្ដាលមានតាមទន្លេសាបឆ្នេរសមុទ្រនិងសមុទ្រហើយតំបន់កំពង់រៀបនិងតំបន់ភ្នំផងដែរបាទកន្លែងនេះខ្ញុំសូមបញ្ជាក់ផងដែរថាចំនួនប្រជាពលរដ្ឋដែលយើងបានធ្វើជំរឿននៅកន្លែងនេះគឺយើងមិនទាន់បានរាប់បញ្ចូលចំនួនប្រជាពលរដ្ឋដែលបានចំណាក់ស្រុកទៅធ្វើការនៅក្រៅប្រទេសទេណាយើងអត់ទាន់បានរាប់បញ្ចូលទេបាទនេះខ្ញុំបង្ហាញអំពីរចនាសម្ព័ន្ធគណៈកម្មាធិការជាតិជំរឿននៅក្នុងប្រទេសកម្ពុជាយើងនាឆ្នាំ2019បាទជាគណៈកម្មាធិការជាតិជំរឿនទូទៅប្រជាជននៅព្រះរាជាណាចក្រកម្ពុជាយើងនាឆ្នាំ2019មានរចនាសម្ព័ន្ធបែបនេះណាបាទយើងឃើញចេញពីគណៈកម្មាធិការជាតិថ្នាក់កំពូលរបស់ជាតិមកយើងឃើញមកស្ថិតនៅក្នុងក្រសួងផែនការដែលជាគណៈកម្មាធិការបច្ចេកទេសក្នុងការធ្វើជំរឿនណាបាទជាក្រសួងផែនការគាត់មានបច្ចេកទេសក្នុងការធ្វើជំរឿននេះបាទដែលគាត់បញ្ចេញតាមទូនទីរបស់គាត់មកមានអគ្គនាយកជំរឿនមានការិយាល័យជំរឿននៅភ្នំពេញនៅមន្ត្រីតាមតំបន់ជំនួយការមន្ត្រីប្រចាំតំបន់ឯផ្សេងផ្សេងទៀតបានយើងឃើញមួយផ្នែកទៀតនៅខាងឆ្វេងនេះយើងឃើញមានគណៈកម្មាធិការជំរឿននៅខេត្តណានៅថ្នាក់ខេត្តបាទនៅថ្នាក់មូលដ្ឋាននៅឃុំនៅស្រុកនៅសង្កាត់នឹងបាទរហូតដល់មន្ត្រីជំរឿនដែលជាអ្នកអនុវត្តផ្ទាល់ណាដែលចុះទៅដល់ភូមិនៅទៅដល់អាដាមគ្រូសាបាទដែលជាពលរដ្ឋរស់នៅហេតុអ្វីបានជារដ្ឋាភិបាលចាំបាច់ធ្វើជំរឿនបាទទឹកយើងឆ្ងល់ហើយហេតុអីបានរដ្ឋាភិបាលចាំបាច់ធ្វើជំរឿនចឹងមូលហេតុដែលរដ្ឋាភិបាលចាំបាច់ធ្វើជំរឿនគឺដោយសារជំរឿនផ្ដល់សារៈសំខាន់ជាច្រើនណាដោយសារជំរឿនផ្ដល់សារៈសំខាន់ជាច្រើនទី1ជំរឿនគឺជាការប្រមូលទិន្នន័យប្រមូលព័ត៌មានដើម្បីស្វែងយល់ពីទិដ្ឋភាពប្រជារាស្ត្របបញ្ហាសេដ្ឋកិច្ចសង្គមគិច្ចនាពេលបច្ចុប្បន្នណាបាទអញ្ចឹងទី1ធ្វើឲ្យរដ្ឋាភិបាលគាត់បានដឹងអំពីទិដ្ឋភាពប្រជារាស្ត្រថាប្រជារាស្ត្រនឹងជួបនៅបញ្ហាខ្លះតើតើទៅនឹងសេដ្ឋកិច្ចសង្គមគិច្ចនៅក្នុងពេលបច្ចុប្បន្នយើងនឹងបាទនឹងឲ្យគាត់ដឹងពីបញ្ហាដែលប្រជាពលរដ្ឋជួបប្រទះទី2ជំរឿននេះបានចង្អុលបង្ហាញជាមូលដ្ឋានវិភាគពីស្ថានភាពសេដ្ឋកិច្ចសង្គមគិច្ចរបស់ប្រជាពលរដ្ឋឃើញទេអញ្ចឹងយកព័ត៌មានដែលប្រមូលបាននឹងទៅវិភាគឲ្យកាន់តែច្បាស់ថាប្រជាពលរដ្ឋគាត់មានបញ្ហាអីកើតឡើងណាងាយស្រួលក្នុងការឆ្លើយតបនិងដោះស្រាយជូនប្រជាពលរដ្ឋបាទអាចជាកោពីទំហំនៃតម្រូវការរបស់ពលរដ្ឋនាពេលអនាគតដើម្បីស្ថាប័នជំនាញផ្ដល់យោបល់ជូនរដ្ឋាភិបាលឃើញទេអញ្ចឹងបន្ទាប់ពីប្រមូលទិន្នន័យបានហើយគេវិភាគឃើញហើយគេនឹងដាក់សំណើជូនទៅរដ្ឋាភិបាលដើម្បីឲ្យរដ្ឋាភិបាលរៀបចំគោលនយោបាយសមស្របដើម្បីដោះស្រាយបញ្ហាដែលប្រជាពលរដ្ឋគាត់មានតម្រូវការហ្នឹងឯងបាទទី3ជំរឿនបានរៀបចំផែនការអភិវឌ្ឍច្បាស់លាស់ឃើញទេអញ្ចឹងបន្ទាប់ពីយើងដឹងអំពីចំណុច
ខ្វះខាតបន្ទាប់ពីយើងដឹងពីតម្រូវការរបស់ប្រជាពលរដ្ឋឬក៏យើងដឹងអំពីបញ្ហាដែលកើតឡើងនៅមូលដ្ឋានដែលប្រជាពលរដ្ឋគាត់បានផ្ដល់ព័ត៌មានជាក់លាក់មកហើយយើងងាយស្រួលក្នុងការកសាងផែនការឬក៏គោលនយោបាយដើម្បីអភិវឌ្ឍឲ្យបានច្បាស់លាស់ហើយនឹងចំទិសដៅតែម្ដងបាទទី4វាផ្ដល់លទ្ធភាពដល់សហគមន៍អន្តរជាតិចឹងសហគមន៍អន្តរជាតិយើងមើលដូចជាជំនួយបាទជំនួយរបស់អង្គការក្រៅរដ្ឋាភិបាលអង្គការអន្តរជាតិច្រើនដែលគេផ្ដល់មករដ្ឋាភិបាលផ្ដល់មកអង្គការដៃគូនៅក្នុងស្រុករបស់យើងគឺគេមើលតាមរយៈរបាយការណ៍ដែលយើងបានពីការវិភាគទិន្នន័យរបស់ជំរឿននឹងឯងគេដឹងថាប្រជាពលរដ្ឋនៅមានកម្រិតបាទតាកតងទៅលើអីការអប់រំសេដ្ឋកិច្ចជីវភាពអីបញ្ហាផ្សេងៗទាំងអស់ហ្នឹងឃើញទេបាទទី5បង្កលក្ខណៈងាយស្រួលដល់វិនិយោគិនអញ្ចឹងអ្នកវិនិយោគក៏គេត្រូវការទិន្នន័យជំរឿននឹងដែរគេយកទិន្នន័យជំរឿននឹងទៅមើលណាគេមើលទៅលើចំនួនប្រជាជនបាទគេមើលទៅលើសន្តិសុខសណ្ដាប់ធ្នាប់គេមើលទៅលើបញ្ហាឯផ្សេងផ្សេងទាំងអស់ណាបាទដូចជាជំរឿនកសិកម្មឥឡូវក្រុមហ៊ុនមួយគេចង់មកវិនិយោគកសិកម្មនៅក្នុងប្រទេសកម្ពុជាយើងឧទាហរណ៍គេចង់ដំឡើងរោងចក្រស្ករអំពៅគេចង់ដំឡើងរោងចក្រម្សៅមីណាហើយបើគេអត់ដឹងថាទិន្នន័យកសិកម្មយើងដែលអាចធ្វើដំឡើងបានធ្វើអំពៅបាននឹងប្រមាណផងហ្នឹងតើគេអាចមកបថយបង្កើតរោងចក្រដំឡើងរោងចក្របានអត់អត់បានទេអញ្ចឹងគេត្រូវសិក្សាឲ្យច្បាស់អំពីទំហំនៃផលិតផលរបស់យើងគេត្រូវសិក្សាឲ្យច្បាស់អំពីចំនួនប្រជាជនអំពីតម្រូវការរបស់យើងហើយនឹងកម្លាំងពលកម្មរបស់យើងដែលអាចឆ្លើយតបទៅនឹងអ្វីដែលគេត្រូវការបានដែរឬក៏អត់ណាបាទទីបាទចំណុចមួយទៀតគឺតើជំរឿនត្រូវការព័ត៌មានអ្វីខ្លះអំពីប្រជាជនណាបាទជំរឿនត្រូវការព័ត៌មានអ្វីខ្លះអំពីប្រជាជនអញ្ចឹងបន្តពីប្អូនដឹងនៅក្នុងមេរៀនយើងនេះបាទលោកគ្រូសង្ឃឹមថាប្អូននឹងយកអ្វីដែលប្អូនបានរៀននេះទៅផ្សព្វផ្សាយដល់ឪពុកម្ដាយដល់បងប្អូនដល់សាច់ញាតិនៅក្នុងសហគមន៍របស់យើងឲ្យគាត់យល់ច្បាស់អំពីព័ត៌មានដែលរដ្ឋាភិបាលត្រូវការអំពីប្រជាពលរដ្ឋណាពីប្រជាពលរដ្ឋគឺមិនកុំឲ្យគាត់លាក់ព័ត៌មានធ្វើម៉េចឲ្យគាត់ហ៊ានចំណាយពេលតាមដែលមន្ត្រីជំរឿនគាត់បានចុះទៅដល់ក្នុងផ្ទះហើយគាត់បានបិទនៅតាមលបងផ្ទះនៅតាមទ្វារឬតាមលបងផ្ទះហ្នឹងឲ្យយើងបានដឹងអំពីថ្ងៃពីតំបន់ពីពេលវេលាដែលគេនឹងចុះទៅធ្វើជំរឿនណាបាទអញ្ចឹងជំរឿនត្រូវការព័ត៌មានពីប្រជាជនដូចជាទី1គឺអត្រាកំណើនណាតើប្រជាជនកើនប្រមាណនេះឲ្យណានៅចន្លោះរយៈពេល10ឆ្នាំនឹងណាតើអត្រាកំណើននេះមិនចង់ដឹងអំពីដង់ស៊ីតេប្រជាជនណាបាទអញ្ចឹងជំរឿនបង្ហាញអំពីដង់ស៊ីតេប្រជាជនបាទដង់ស៊ីតេគេគឺកម្រិតនៃប្រជាជនដែលរស់នៅតំបន់មួយបាទឧទាហរណ៍ថានៅតំបន់ខ្ពង់រាបតើតំបន់ខ្ពង់រាបនឹងមានប្រជាជនប្រមាណអ្នកដែលរស់នៅក្នុងទំហំដីប្រមាណគីឡូម៉ែត្រការ៉េហ្នឹងណាបាទអញ្ចឹងគេកម្រិតឲ្យដឹងពីដងសិទេប្រជាជននឹងឲ្យដឹងពីកំណើតសរុបណាតើមានអត្រាកើតប្រមាណបាទដឹងពីអត្រាមរណៈមាតានិងទារកអញ្ចឹងបន្ទាប់ពីដឹងពីកំណើតហើយដឹងពីអត្រាមរណៈទៀតណាបាទតើទារកនឹងមរណៈទារកស្លាប់ប្រមាណម្ដាយស្លាប់ប្រមាណបាទឃើញណាអត្រាអក្ខរភាពបាទនេះជាចំណុចចម្បងឃើញណាបាទពេលគេគិតដឹងថាអូឥឡូវបន្ទាប់ពីធ្វើជំរឿនគេវិភាគទៅឃើញថាប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាមានចំនួនច្រើនណាភាគច្រើនមនុស្សចាស់ដែលគាត់អក្ខរភាពអត់ចេះអក្សរដោយសារតែគាត់កើតនៅក្នុងរបបបលាយពូជសាសន៍ចឹងគាត់អត់ចេះអក្សរហ៎បើអត់ចេះអក្សរធ្វើម៉េចរដ្ឋាភិបាលក៏ដូចជាក្រសួងអប់រំយុវជននិងកីឡាគាត់មានយុទ្ធសាស្ត្រគាត់មានផែនការអភិវឌ្ឍដោយគាត់បង្កើតឲ្យមានការអប់រំក្រៅប្រព័ន្ធដើម្បីផ្ដល់ការអប់រំនឹងឲ្យទៅដល់ពួកគាត់បាទដូចជាការបើកវគ្គអក្ខរកម្មថាបំពេញវិជ្ជាអីជាដើមទៀតបាទនេះការផ្ដល់ជំរឿនឃើញណាបាទមន្ត្រីជំរឿនគាត់ចុះទៅប្រមូលទិន្នន័យជំរឿននៅតាមសហគមន៍ហើយវាជួបនូវបញ្ហាជាច្រើនណាបាទអញ្ចឹងយើងត្រូវចេះសម្រួលណាសម្រួលដល់ពួកគាត់វិញផងដែរជំរឿនចង់ដឹងអំពីទម្រង់ឬក៏ក្រុមអាយុបាទចន្លោះពី
ប្រហែលឆ្នាំទៅដល់ប្រហែលឆ្នាំក្រុមអាយុពេញវ័យអាយុកុមារអាយុមនុស្សចាស់ចរាអីចឹងទៅបាទចង់ដឹងអំពីភាសាកំណើតមើលជួយមិនចាំបាច់ដឹងភាសាកំណើតបើខែងជំរឿននឹងធ្វើនៅក្នុងប្រទេសកម្ពុជាបាទជំរឿនយើងធ្វើនៅក្នុងប្រទេសកម្ពុជាក៏ពិតមែនក៏ប៉ុន្តែជំរឿនជាការរាប់ណារាប់ចំនួនប្រជាជនទាំងប្រុសស្រីក្មេងចាស់គ្រប់ជនជាតិដែលរស់នៅក្នុងប្រទេសកម្ពុជាអញ្ចឹងមិនមែនរាប់តែប្រជាជនកម្ពុជាយើងមួយទេគឺរាប់ប្រជាជនដទៃទៀតដែលនៅក្នុងប្រទេសកម្ពុជាបាទណាដែលគាត់រស់នៅក្នុងប្រទេសកម្ពុជាយើងហ្នឹងអញ្ចឹងបាទយើងត្រូវការដឹងភាសាកំណើតរបស់គាត់ចង់ដឹងអំពីក្រុមជនជាតិបាទមានជនជាតិដទៃក្រៅពីជនជាតិខ្មែរហ្នឹងប្រមាណអ្នកចង់ដឹងអំពីជំនឿសាសនាអ្នកកាន់សាសនាព្រះពុទ្ធមានប្រមាណភាគរយអ្នកកាន់សាសនាអ៊ីស្លាមប្រមាណភាគរយអ្នកកាន់សាសនាគ្រិស្តប្រមាណភាគរយអញ្ចឹងទៅណាចង់ដឹងពីចំនួនហ្នឹងចង់ដឹងថាប្រជាជនហ្នឹងមានកាយសម្បទាមិនគ្រប់គ្រាន់ហ្នឹងប្រមាណអ្នកណាដូចជាពិការដៃពិការជើងកថ្លង់ខ្វិនខ្វង់អីជាដើមណានឹងទទួលនៅទិន្នន័យមួយចំនួនទៀតដែលពាក់ព័ន្ធផងដែរបាទអញ្ចឹងយើងមើលទៅអត់មានអ្វីដែលយើងគួរឲ្យលាក់បាំងទេណាអញ្ចឹងទិន្នន័យផ្សេងផ្សេងទៀតដែលពាក់ព័ន្ធដូចជាតោងនឹងសេដ្ឋកិច្ចណាចង់ដឹងថាយើងមានកោយន្តមានម៉ូតូមានកង់មានអីជាដើមបាទអញ្ចឹងយើងចូលរួមផ្ដល់ចម្លើយឲ្យបានត្រឹមត្រូវទាំងអស់គ្នាណាតើជំរឿនមានសារៈសំខាន់អ្វីខ្លះនៅក្នុងវិស័យអប់រំបាទអញ្ចឹងយើងក៏លើកមកមើលក្នុងវិស័យអប់រំវិញតើជំរឿនវាមានសារៈសំខាន់អីខ្លះនេះបំបែកឲ្យបងប្អូនកាន់តែយល់អំពីសារៈសំខាន់នៃជំរឿននេះឲ្យកាន់តែច្បាស់ណាបាទជាក្នុងវិស័យអប់រំជំរឿនបានផ្ដល់សារៈសំខាន់ជាច្រើនផងដែរបាទទី1បន្ទាប់ពីយើងដឹងពីអក្ខរភាពបន្ទាប់ពីយើងដឹងកុមារយើងនឹងអាចទទួលបានទិន្នន័យថាឥឡូវនៅក្នុងចន្លោះឆ្នាំហ្នឹងយើងមានកុមារដែលគ្រប់អាយុចូលរៀននិងកុមារដែលមិនបានចូលរៀននឹងចំនួនប្រមាណនេះឃើញទេអញ្ចឹងទិន្នន័យហ្នឹងគេនឹងបានប្រាប់មកហើយបាទណាបន្ទាប់ពីគេវិភាគប្រមូលបានទូទាំងប្រទេសមកគេដឹងថាកុមារគ្រប់អាយុចូលរៀនមានប៉ុណ្ណេះនេះហើយកុមារដែលគ្រប់អាយុហើយមិនបានចូលរៀនមានប៉ុណ្ណេះនេះអញ្ចឹងរដ្ឋាភិបាលឬក៏ក្រសួងអប់រំមានគោលនយោបាយយ៉ាងដូចម្ដេចណាយើងអាចដឹងពីកម្រិតវប្បធម៌របស់ប្រជាពលរដ្ឋណាតើប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងអ្នកដែលបានបញ្ចប់ថ្នាក់បរិញ្ញាបត្រមានចំនួនប្រមាណអ្នកដែលចប់វិទ្យាល័យមានចំនួនប្រមាណអ្នកដែលមិនបានចប់បឋមភូមិមិនបានចប់ទី9នឹងមានប្រមាណអ្នកដែលបោះបង់ការសិក្សានៅថ្នាក់បឋមសិក្សានឹងមានប្រមាណបាទអញ្ចឹងឲ្យគេដឹងណាដឹងហើយបន្ទាប់ពីដឹងហើយអាចរៀបចំកម្មវិធីសំស្របដើម្បីធ្វើកំណែទម្រង់ថ្មីណារៀបចំគោលនយោបាយដើម្បីធ្វើកំណែសូមជួយចុច Subscribe លើ Channel ភូមិមីកាចំកម្មវិធីអប់រំក្រៅប្រព័ន្ធសម្រាប់ដែលអ្នកដែលមិនចេះអក្សរណាថ្នាក់អក្ខរកម្មថ្នាក់អីហ្នឹងបាទដូចជាការបង្កើតការបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈណាឲ្យរៀនជំនាញបន្ថែមមានជួសជុលមានកាត់ដេរមានឆ្នៃម៉ូដមានអីហ្នឹងបាទហើយអាចកំណត់ស្តង់ដារកម្មវិធីអប់រំទូទាំងប្រទេសកំណត់ស្តង់ដារដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់សង្គមឲ្យយើងឆ្លើយតបហើយយើងតាមឲ្យទាន់នឹងប្រទេសជិតខាងយើងផងដែរបាទយើងដឹងអំពីស្ថានភាពកុមារក្រីក្រកុមារអនាថាកុមារកំព្រាដែលគ្មានលទ្ធភាពទទួលការអប់រំជាដើមឃើញទេអញ្ចឹងសារៈសំខាន់នៃជំរឿននៅក្នុងវិស័យអប់រំយើងឃើញថាមានច្រើនបាទមានច្រើនចឹងហើយបានជារដ្ឋាភិបាលខិតខំហើយនឹងចាំបាច់ត្រូវតែប្រមូលទិន្នន័យជំរឿននឹងផងដែរបាទអញ្ចឹងមេរៀនរបស់យើងបញ្ចប់ត្រឹមនឹងបាទហើយមុននឹងបញ្ចប់លោកគ្រូក៏មានកិច្ចការដើម្បីឲ្យបងប្អូនធ្វើការស្រាវជ្រាវផងដែរណាដោយសំណួរសួរថាតើប្រជាពលរដ្ឋត្រូវធ្វើដោយម្ដេចខ្លះដើម្បីជួយការធ្វើជំរឿនឲ្យបានជោគជ័យបាទអញ្ចឹងសួរថាប្រជាពលរដ្ឋនឹងត្រូវធ្វើម៉េចខ្លះដើម្បីជាការជួយឲ្យការធ្វើជំរឿននឹងទទួលបានភាពជោគជ័យនិងល្អប្រសើរ